បាទមានបងប្អូនជាច្រើនគាត់ចង់សួរថាតើដុំបំលែងភ្លើងអាគុយនេះគេប្រើដើម្បីអីអញ្ចឹងដុំបំលែងភ្លើងអាគុយនេះគឺបងប្អូនប្រើគឺដើម្បីបំនេះដើម្បីយកអាដុំហ្នឹងយកមកចាប់បាទយកអាតាគៀបដុំហ្នឹងណាមកចាប់អាគុយទៅវាប្របែកចេញជាភ្លើង220បាទភ្លើង220ហ្នឹងបងប្អូនអាចសាកទូរស័ព្ទឲ្យបាននេះខ្ញុំកំពុងអាសាកនេះបាទហើយកំពុងអាសាកទូរស័ព្ទនេះហើយ បងប្អូនអាចយកអាឡូអីមកដោតមកនេះបាទអាឡូមកដោតអញ្ចឹងទៅបងប្អូនអាចប្រើជាជាអំពូលភ្លើងបាទហើយនេះខ្ញុំបើកអំពូលភ្លើងអំពូលអីបានច្រើននេះបាទហើយអាចបើកដង្ហាលអីថែមទៀតអញ្ចឹងណាបាទអញ្ចឹងបងប្អូនដែលចង់បានអឺការប្រើប្រាស់បាទចង់បានការប្រើប្រាស់ដូចជានៅតាមចការតាមអឺ កន្លែងដើរលេងបោះតង់ឬក៏ពេលដាច់ភ្លើងឯងបងប្អូនអាចទិញដុំបំលែងភ្លើងអាគុយមួយបងប្អូនមានអាគុយស្រាប់ណាហើយយកដុំនោះមកចាប់អាគុយមកបងប្អូនអាចប្រើឧបករណ៍នៅក្នុងផ្ទះយើងបានមួយចំនួនទៅតាមកម្លាំងរបស់ដុំនេះដែរបាទអរគុណសាកសួរបន្ថែមសម្រាប់បងប្អូនដែលចង់បានដុំតូចដុំធំជាងហ្នឹងក៏អាចមានដែរបាទអរគុណជម្រាបលាបាទ។